បាលីយ៉ុងជេធ្លាប់ធ្វើឲ្យแฟนៗចាំមិនភ្លេចជាមួយនឹងការតែងខ្លួនកាលពីចុងឆ្នាំមុនតារាចម្រៀង K-pop និងធ្លាប់ជាតារាសម្ដែងដ៏ល្បីល្បាញលោក Prin ដែលប្រិមត្តតែងតែស្គាល់ថាលីយ៉ុងជេតែងតែទទួលបានការស្រឡាញ់និងគាំទ្រពីแฟนរបស់លោកជានិច្ចទោះបីជាឆ្នាំនេះឬបាទសំទោសរូបលោកបានឈានដល់វ័យ39ឆ្នាំដែលស្មើនឹង40ឆ្នាំរបស់ក៏ប៉ុន្មានបតាសម្រររបស់លោកនៅតែក្មេងដដែលហើយដូចជាមិនចេះចាស់ផងដែរកាលពីកន្លងទៅថ្មីៗនេះនៅក្នុងថ្ងៃខួបកំណើតរបស់ Prin គឺមិនខុសរាល់ឆ្នាំនោះទេគឺមានแฟนៗយ៉ាងច្រើនបានទិញកាដូជូនលោកយ៉ាងច្រើនសិទ្ធិសន្ធប់សតាយជារបស់មានតម្លៃថ្លៃ Prin បានធ្វើអ្នកគ្រប់គ្រងចាំមិនភ្លេចទៅលើការតបតែងខ្លួនរបស់លោកទេអំឡុងពេលដែលលោកឡើងឆាសម្ដែងបទចម្រៀង Sweet to me ជាមួយនឹង Pat ជីយ៉ុងកាលពីចុងឆ្នាំមុនតារាកូរ៉េរូបនេះបានពាក់អាវពណ៌សពាក់កណ្ដាលខ្លួនបញ្ចេញសាច់ដុំក្បាលពូដែលធ្វើឲ្យអ្នកគ្រប់គ្រងចាប់អារម្មណ៍យ៉ាងខ្លាំងពិសេសនោះគឺម៉ូតសក់ក្រញ៉ាញ់របស់លោកនៅក្នុងអំឡុងពេលនោះ Prin ទៅតែស្រក់គីឡូថ្មីថ្មីដែលធ្វើឲ្យលោកតែងខ្លួនប្លែកតែធ្វើឲ្យแฟนចំណាំស្ទើរតែមិនចង់បានផងដែរបាទនេះគឺជាការតុបតែងខ្លួនរបស់ Prin បាទជាមួយនឹងស្លៀកពាក់បាទជាមួយនឹងការបង្ហាញសាច់ដុំរបស់លោកផងដែរបាទផ្លែមែនទែនជាមួយនឹងរូបភាពបែបនេះបាទសម្រាប់ឆ្នាំមុនដែលលោកបានច្រៀងចម្រៀងជាមួយនឹងតារាសម្ដែងស្រីមួយរូបផងដែរអាចពិសេសគឺសម្រាប់ឆ្នាំនេះគឺមានហ្វេនីច្រានគឺបានជូនជាកាដូយ៉ាងច្រើនផ្សាយតាមបាទប្រសិនីយ៉ាងច្រើនជូនដល់លោកផងដែរសម្រាប់ថ្ងៃកំណើតរបស់តារាចម្រៀងនាងជាតារាសម្ដែងមួយរូបដែលលោកមានវ័យ40ឆ្នាំផងដែរបាទតើតើជួយមាននឹងព័ត៌មានអំពីលោក Prin សូមធ្វើការបញ្ចប់បាទតើបតែ Connectivity នៅនាងSriritaបង្ហាញភាពអែមល្ហែមជាមួយសាមីដែលធ្វើគូស្នេហ៍ថ្មីថ្មោងស្រណែនស្ទើរតែគ្រប់នេះនិយាយអំពីតារាសម្ដែងស្រីដែលមានប្រជាប្រិយភាពមួយរូបដែលជាកូនកាត់ថៃដាណាម៉ាក្រោយពីរៀបការរួចថ្មីថ្មីនេះនាងទើបតែសម្រាលកូនប្រុសម្នាក់ដែលមានមុខមាត់គួរឲ្យខ្លាញ់ខ្លាំងតែម្ដងពិតណាទោះបីជាទើបតែមានកូនតូចត្រារូបនេះនៅទទួលបានការចាប់រំនិងគ្រប់គ្រងពីសំណាក់แฟนៗដដែលយារ៉ាមិញបន្ទាប់ពីមានសមាជិកថ្មីដែលជាកូនប្រុសតូចរួចតែគេសង្កត់ឃើញថាជីវិតគ្រួសារនាងកាន់តែមានសុភមង្គលនិងស្នាមញញឹមជាងមុនទ្វេដងពិសេសគ្រប់ពេលដែលអ្នកម្ដាយសម័យថ្មីរូបនេះតែងតែបង្ហោះរូបជាមួយស្វាមីនិងកូនឲ្យแฟนៗបានឃើញចនិចតែម្ដងម្យ៉ាងវិញទៀតខណៈពេលដែលកូនតូចឃើញថាតារាស្រីនេះតែងតែទទួលបានការយកចិត្តទុកដាក់មើលថែត្រាស់ត្រោមពីសម័យកាន់តែខ្លាំងតែម្ដងបាទទោះជាយ៉ាងណាថ្មីថ្មីSriritaបាននាំស្វាមីនិងកូនតូចដើរលំហែកាយជាលក្ខណៈគ្រួសារយ៉ាងរីករាយតែម្ដងជាមួយគ្នានេះដែរអ្វីដែលចាប់អារម្មណ៍ខ្លាំងនោះស្វាមីរបស់តារារូបីបានបង្ហោះរូបគូដែលមើលទៅពិតជាផ្អែមល្ហែមខ្លាំងមិនចាញ់ពេលមិនទាន់មានកូនប៉ុន្មានឡើយបាទនៅក្នុងនោះផងដែររូបភាពថ្មីទាំងនេះអ្នកទី2បានធ្វើការបង្ហោះស្នាមញញឹមយ៉ាងស្រស់ស្រាយចំណែកកាយវិការមើលទៅពិតជាស្វីតខ្លាំងតែម្ដងបាទនេះគឺជាតារាសម្ដែងស្រីបាននាងSriritaជំនាញស្វាមីដែលទទួលបាននៅចំណងស្នេហ៍បាទគឺកូនប្រុសម្នាក់ផងដែរបាទអញ្ចឹងគាត់មានការបង្ហោះរូបភាពបាទស្វីតជាមួយនឹងគ្នាខ្លាំងមែនទែនចាស់ជូនតរ fan fan នៅពេលដែរតំណីពីការងារសិល្បៈផងដែរបាទសូមធ្វើការបញ្ចប់ព័ត៌មានអំពីនាងSriritaបាទយើងងាកទៅទស្សនាជាមួយនឹងតារាសម្ដែងមើលដួងដែលកញ្ញាមិនទាន់ធ្វើការបង្ហាញមុខគូស្នេហ៍នៅឡើយទេបាទផ្ទុយការចាប់ផ្អើយ៉ាងខ្លាំងចំពោះតារាស្រីល្បីឈ្មោះផាងអនឆរាដែលកាលពីថ្មីថ្មីរូបនាងបានប្រកាសដំណឹងល្អថាពីនេះនាងកំពុងតែមានទីពូផងដែរ
នៅក្នុងនោះផងដែរតារាស្រីនេះបានជួនដំណឹងដល់អមនេះតាមរយៈ Channel YouTube ផ្ទាល់ខ្លួនជាមួយនឹង Video ថ្មីតែបានអញ្ជើញតារាស្រីពីរឌួងដូចជាមេ Pechaya និង Wawwa ដើម្បីធ្វើការសួរដេញដោលជាមួយនឹងគ្នាអពិសេសរឿងដ៏គួរចាប់អារម្មណ៍បំផុតនៅពេលដែរតារាសម្ដែងហាងអនច្រាបានបើកចិត្តប្រាប់ថាពេលនេះនាងមានផ្ទៃពោះចិត្ត3ខែទៅហើយហើយពេលដំបូងឡើយនាងបានសារភាពថាពិតជាមានភាពតានតឹងណាស់ពីព្រោះគ្មាននរណាម្នាក់ដឹងអំពីគូស្នេហ៍នឹងរឿងសំណើរៀបការរបស់នាងនោះទេដូច្នេះនាងបានសម្រេចចិត្តប្រាប់នៅក្នុងវីដេអូនេះដែលបានបង្ហាប់ថាគូស្នេហ៍នាងគឺជាអ្នកចំនួនហើយរូបនាងក៏មិនចង់បង្ហាញលើបណ្ដាញសង្គមនោះទេព្រោះគូស្នេហ៍របស់ខ្លួនមិនមែនជាជនជាតិថៃម្យ៉ាងមួយទៀតតារាស្រីវូស៊ីក៏មានវត្តមាននៅក្នុងវីដេអូនោះក៏បានបង្ហើបផងដែរថារូបនាងបានដឹងអំពីរឿងមួយនេះតាមរយៈព្រោះដោយសារតែនៅថ្ងៃកំណត់របស់ផាងអនសារានេះបាននាំមិត្តប្រុសអាត់កំបាំងម្នាក់នោះមកជួបហើយប្រាប់ថាមានការស្នើសុំរៀបការរួចរាល់ផងដែរបាននេះគឺជាតារាសម្ដែងស្រីដែលគាត់បាទក៏បានធ្វើសម្ដាស្នាសុំនឹងការចរតាស៊ីវិលជាមួយនឹងបរោះតែមិនមែនជាជាតិថៃផងដែរហើយបច្ចុប្បន្នគឺតារាសម្ដែងស្រីឌីក៏ពុំតែមានផ្ទៃពោះរយៈពេល3ខែដែលគាត់បានធ្វើការបង្ហើបនឹងប្រាប់ទៅកាន់ fan របស់គាត់បាទហើយជាពិសេសគឺមិត្តភ័ក្ដិជិតស្និទ្ធរបស់គាត់គឺវូស៊ីក៏ដូចជាមេឆាផងដែរបាទគឺជាមិត្តភ័ក្ដិស្រីស្រារបស់គាត់ទាំងពីរឌួងហើយគឺគាត់មិនចង់បង្ហាញអំពីមុខបាទស្វាមីដែលជាប្តីរបស់គាត់ឲ្យមហាជនបានឃើញទេគ្រាន់តែធ្វើការបង្ហោះរូបភាពចិញ្ចៀនបាទជាគូជាមួយគ្នាតាមប៉ុណ្ណោះបាទគ្រាន់តែគាត់បានប្រាប់ថាជាអ្នកជំនួញមួយរូបផងដែរបាទសូមធ្វើការបញ្ចប់ត្រឹមនេះមនុស្សសមានថាយ៉ាងមីប្រាប្រាស់របស់ទាំងនេះដើម្បីបិទបាំងសម្រស់របស់ខ្លួនផងនោះអ្វីបើតាជាតារាសម្ដែងដល់ល្បីឈ្មោះព្រមទាំងមានរូបសម្រស់ស្រស់ស្អាតក៏ពិតមែនយ៉ាងមីនៅទទួលបាននៃការរិះគន់ក៏ដូចជាត្រូវបានមនុស្សជាច្រើនចាប់បានថាគឺឃើញសម្រស់ខប្រក្រតីរបស់នាងជាញឹកញាប់ផងដែរជាស្រាញ់ការពីថ្មីថ្មីនេះយោងតាមគេហទំព័រ KooTee បានរាយការណ៍ថាតារាស្រីយ៉ាងមីបានបង្ហោះរូបភាពប្រកាសពីរឿងថ្មីរបស់នាងព្រមជាមួយនឹងមិត្តរួមការងារដែលបានបង្កភាពចម្រុងចម្រើនលើបណ្ដាញសង្គមក្រោយបានធ្វើការទស្សនាជាច្រើនឃើញថាយ៉ាងមីមានការពាក់សដើម្បីបិទបាំងការកង្វះសក់របស់នាងយារ៉ាមិញនេះក៏មិនមែនជាលើកទី1ផងដែរតារាស្រីរឿងនេះត្រូវបានគេចាប់អារម្មណ៍ឃើញថាដែលបានបង្ហាញឲ្យឃើញនៅកង្វះសក់របស់នាងផងដែរបាទចឹងពេលខ្លះក៏មានការខ្វះខាតមួយចំនួនសម្រាប់អក្សរភាពយន្តដែលសម្ដែងថ្មីថ្មីនេះហើយជាពិសេសគឺតារាសច្ចំដែលមានសម្រស់ស្រស់ស្អាតបើទោះបីជាមានការរិះគន់មួយចំនួនគិតថាយ៉ាងមីគឺមានការបិទបាំងជាមួយនឹងគ្រឿង Makeup ក៏ដោយតែការរិះគន់ទាំងនោះគឺមិនធ្វើឲ្យ fan របស់នាងដែលឈឺចាប់នោះទេអរទេទងជាមួយនឹងព័ត៌មានអំពីយ៉ាងមីបាទសូម